បាទ ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នា។ ខណៈពេលនេះខាងក្រុមហ៊ុនតារាយើងខ្ញុំបានរៀបចំរួចរាល់100%ហើយ ຂະຫນាតម៉ាស៊ីន3លីត្រក្នុង1ម៉ោង ជាប្រភេទម៉ាស៊ីន VIP បងប្អូន ដែលយើងថតពីព្រឹកមិញជូនបងប្អូនទស្សនា ឥឡូវបានរៀបចំរួចរាល់100%ហើយ គឺស្រស់ស្អាតមែនទែនបងប្អូន។ បាទ ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់ធ្វើអាជីវកម្មផលិតទឹកផ្សារបរិសុទ្ធ បងប្អូនអាចទាក់ទងមកខាងក្រុមហ៊ុនតារាយើងខ្ញុំបានបងប្អូន។ គឺមានຂະຫນាតម៉ាស៊ីនគ្រប់ຂະຫນាត ចាប់ពី3លីត្រក្នុង1ម៉ោង រហូតដល់9000លីត្រក្នុង1ម៉ោងបងប្អូន។ នេះជាប្រភេទម៉ាស៊ីន VIP បងប្អូន កម្រិត A លេខ1 សម្រាប់ក្រុមហ៊ុនលីត្រាយើងខ្ញុំបងប្អូន។ បាទ ក្រុមហ៊ុនគេក៏អត់មានទេប្រភេទ VIP បែបនេះ គឺមានតែខាងក្រុមហ៊ុនយើងខ្ញុំទេ។ ចឹងបងប្អូនមានចំណាប់អារម្មណ៍ បងប្អូនអាចតាក់ទងមកខាងក្រុមហ៊ុនលីត្រាយើងខ្ញុំបាន គឺមានប្រឹក្សាយោបល់ជូនបងប្អូន24ម៉ោងបងប្អូន។ បាទ អីម៉ាស៊ីននេះដែរ គឺគាត់មិនមែនដាក់ធ្វើជាអាជីវកម្មទេបងប្អូន។ បាទ សម្រាប់ក្នុងហាងរបស់គាត់ គឺហាងមីហិលបង នៅខាងបែកចានយ៉ាងហ្នឹង។ ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូន។ បាទ បើនិយាយមានចម្ងល់បន្ថែម បងប្អូនអាចតាក់ទងមកខាងក្រុមហ៊ុនយើងបាន។ បាទ សូមអរគុណ សូមគោរពលា។